Ok,ស្វាគមន៍ប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកមេរៀនវេយ្យាករណ៍កម្រិតថ្នាក់ដំបូងមកប្រៀបបងប្អូនមើលទៅកម្រិតនៃវេយ្យាករណ៍ទាំងអស់ហ្នឹងគឺសម្រាប់បងប្អូនដែលជាសិក្ខាកាមថ្មីចេះតែម្ដងថ្មីចេះក្នុងការមករៀនវេយ្យាករណ៍ងាយដែលបងប្អូនអាចឈានទៅរកការចាប់ផ្ដើមវេយ្យាករណ៍ខ្ពស់ៗបានគឺបងប្អូនត្រូវរៀនវេយ្យាករណ៍ទាំងអស់នេះអូខេឥឡូវដើម្បីកុំឲ្យកាត់ពេលបងប្អូនមករៀនណាជាមួយនឹងខ្ញុំតែម្ដងអូខេនៅក្នុងคลิปវីដេអូនេះគឺខ្ញុំនិយាយទាក់ទងជាមួយនឹងការប្រើប្រាស់កិរិយាសព្ទ to be កិរិយាសព្ទ to be ក្នុងទីនេះគឺខ្ញុំបរៀនទាក់ទងជាមួយនឹងកិរិយាសព្ទប្រើនៅក្នុងប្រយោគបច្ចុប្បន្នកាលណាប្រយោគ present ណាគឺវាមាន3មានអីខ្លះអូខេគឺវាមាន am is ហើយនឹង are អូខេ am is are am is are នឹងគឺជាប្រភេទនៃកិរិយាសព្ទឲ្យឈ្មោះថា verb to be នៅក្នុងប្រយោគ present simple គឺ am is are អូខេហើយខ្ញុំបរៀនកិរិយាសព្ទទាំង3ហ្នឹងគឺប្រើនៅក្នុងទម្រង់3បែបគឺទី1 positive ទម្រង់ស្របទី2 negative ទម្រង់បដិសេធទី3 question ទម្រង់សំណួរណាប្រយោគទម្រង់សំណួរអូខេនឹងគឺបងប្អូននឹងសិក្សាអំពីថាតើ positive ប្រើក្នុងលក្ខខណ្ឌបែបណា negative ប្រើក្នុងលក្ខខណ្ឌបែបណាហើយ question ប្រើក្នុងលក្ខខណ្ឌបែបណាអូខេមករៀនតែម្ដងអូខេអញ្ចឹង am is are នឹងទាំង3ពាក្យនឹងប្រែថាគឺឬក៏ជាណាប្រែថាគឺឬក៏ជា am is are ប្រែថាគឺឬក៏ជាអូខេអញ្ចឹង am is are នឹងគេប្រើនៅក្នុងទម្រង់សព្វនាមបងប្អូនដឹងហើយសព្វនាមនឹងភាសាខ្មែរមានន័យថានាមដែលប្រើជំនួសដូចគាត់ដូចនាងដូចវាហ្នឹងជំនួសឲ្យសព្វនាមជំនួសឲ្យនាមណាគេឲ្យឈ្មោះថាសព្វនាមឧទាហរណ៍ថា I ប្រែថាខ្ញុំអញ្ចឹង I ហ្នឹងប្រើជាមួយ am ហ្នឹង I ប្រើជាមួយ am ដូចយើងប្រើ I am អីចឹងទៅ I ហ្នឹងគឺជាប្រភេទនៃសព្វនាមyou ប្រើជាមួយare okay you are okay we ប្រើជាមួយ are ដែរណា we are they នឹងប្រើជាមួយ are ដែរអូខេហើយ he she it នឹងគឺប្រើជាមួយ is he she it ប្រើជាមួយ is ខ្ញុំឧទាហរណ៍ I am an English teacher I am an English teacher ប្រែថាខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសអូខេឃើញប្រែពាក្យថាគឺ am ហ្នឹងប្រែទៅគឺណាខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសអូខេ I am an English teacher អូខេអញ្ចឹង am នៃ I ឃើញប្រើជាមួយ am ហើយ earn នេះarticle បងប្អូនដែលរៀនចេះខ្លះគឺប្រើបន្ទាប់អំពីពាក្យខាងបន្ទាប់ពីវាហ្នឹងគឺជាvowel sound សំឡេងវាជាសំឡេងស្រៈអញ្ចឹងប្រើ earn teacher ណា I am an English teacher ខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេស You are a student You are a student អ្នកគឺជាសិស្សឬក៏និស្សិត We are classmatesនឹងប្រែថាពួកយើងគឺជាសិស្សរួមថ្នាក់ We are classmates យើងគឺជាសិស្សរួមថ្នាក់ They are classmates ពួកគេគឺជាសិស្សរួមថ្នាក់ឃើញ they ប្រើជាមួយ are ណាបងប្អូនhe she it ម្ដង it is a book okay it is a book វាគឺជាសៀវភៅមួយក្បាល
បើយើងដាក់ he she ក៏បានដែរប៉ុន្តែកន្លែងមិនដាក់ book he she it book មិន he she book មិនឧទាហរណ៍ he is a doctor she is a student or she is a nurse អីចឹងទៅណាអញ្ចឹង he she it ហ្នឹងប្រើជាមួយ is ខ្ញុំយកទីនេះគឺយកមក is យក it ហ្នឹងមកធ្វើជា subject ណាអូខេឥឡូវការប្រើប្រាស់ am is are ដែរក៏ប៉ុន្តែនៅក្នុងទម្រង់ short form ទម្រង់ខ្លីណាទម្រង់ខ្លីអូខេឧទាហរណ៍ I ប្រើជាមួយ am you ប្រើជាមួយ are ណា we ប្រើជាមួយ are ដែរ they ប្រើជាមួយ are he she it is ក៏ប៉ុន្តែខ្ញុំប្រើទម្រង់ខ្លីតែម្ដងទម្រង់ខ្លីឃើញ I ប៉ុន្តែដល់ពេលដាក់ទម្រង់ខ្លីមកទៅជា am ណា apostrophe s និង an apostrophe am is am an English teacher អាខាងដើម I am អានឹងទម្រង់វែងដល់ពេលអានេះទម្រង់ខ្លីគឺ am an English teacher am an English teacher you're a student អាពេលហ្នឹង and you're a student មិន and you are ទៀតទេណាបងប្អូនអានេះជាទម្រង់ short form and you're a student you're a student មកពាក្យ you are ដែរក៏ប៉ុន្តែនៅពេលប្រើក្នុងទម្រង់ខ្លីទៅ you're apostrophe ហើយ re មកwe classmates we's classmate យើងគឺជាសិស្សរួមថ្នាក់ they's classmates អូខេយើងគឺជាសិស្សរួមថ្នាក់ it's a book ឬក៏ his she's it's a book វាគឺជាសភៅមួយក្បាលហើយទម្រង់ខ្លីរបស់ he she ហ្នឹងគឺ his she's អញ្ចឹងទៅអានេះគឺជាទម្រង់ខ្លីដែលពេលបងប្អូនត្រូវចាំទម្រង់ខ្លីហ្នឹងគឺប្រើក្នុងលក្ខណៈមួយដែលយើងនិយាយពាក់ព័ន្ធជាមួយនឹង speaking while conversation យើងនិយាយនៅក្នុងលក្ខណៈការសន្ទនាគឺប្រើទម្រង់ខ្លីជាទូទៅណាបងប្អូនអូខេទៅមុខទៀតអូខេមកចំណុចមួយទៀតហ្នឹងគឺការប្រើប្រាស់ជាមួយ verb to be នៅក្នុងទម្រង់បដិសេធណាគឺ negative ណាទម្រង់បដិសេធអូខេខ្ញុំឧទាហរណ៍ I ប្រើជាមួយ am ប៉ុន្តែយើងដាក់ not នៅពីមុខមក I am អូខេ you ប្រើជាមួយ are ប៉ុន្តែ are not នៅពីមុខទៀត you are not we ប្រើជាមួយ are ទៅ are not they ប្រើជាមួយ are not he she it ប្រើជាមួយ is not អូខេឬក៏ isn't ក៏បានដែរខ្ញុំឧទាហរណ៍ I'm not an English teacher នេះគឺជាទម្រង់បដិសេធហើយ I'm not an English teacher ឬក៏យើងប្រើទម្រង់ធម្មតាទម្រង់មិនមែនជា short form ប្រើពាក្យ I am not an English teacher ក៏បានដែរមួយទៀត you are ឬក៏ you are not a student ចឹងប្រើ not ឃើញជាទម្រង់បដិសេធ we not classmates ពួកយើងមិនមែនជាសិស្សទេមិនមែនជាសិស្សរួមថ្នាក់ទេ they not classmate ពួកយើងមិនមែនជាសិស្សរួមថ្នាក់ទេ it's not a book his or she's not មកវាមិនមែនជាសភៅទេនឹងគឺជាទម្រង់បដិសេធណាបងប្អូនអូខេមួយទៀតហ្នឹងគឺទម្រង់សំណួរណាទម្រង់សំណួរប្រយោគverb to be កិរិយាសព្ទ to be ដែលប្រើនៅក្នុងទម្រង់ជាសំណួរតើ am ប្រើជាមួយ I are you បងប្អូនគាត់ឲ្យចំណាំថានៅពេលដែលប្រើជាមួយនឹងទម្រង់សំណួរបងប្អូនគាត់តែយក verb to be មកដាក់នៅពីមុខ subject ដាក់ពីមុខសព្វនាមណា I you we they he she it ណាឧទាហរណ៍ am I are you are we are they is he she it
ឧទាហរណ៍ថា Am I an English teacher Am I an English teacher តើខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសឬ Are you a student Are you a student តើអ្នកជាសិស្សសាលាឬ Are we classmates Are we classmates Are we classmates តើអ្នកគឺជាតើពួកយើងគឺជាសិស្សរួមថ្នាក់ឬ Are they classmates Are they classmates តើពួកគេគឺជាសិស្សរួមថ្នាក់ឬ Is it a book Is it a book តើវាគឺជាសៀវភៅឬបើដាក់ he she is he is she ចឹងទៅហើយដាក់ស្អីក៏នៅបន្ទាប់ពីមុខទៀតយើងដាក់ is he a doctor is she a nurse អីចឹងទៅណាអូខេអញ្ចឹងប៉ុណ្្នឹងចុះខ្ញុំបរៀនអំពីរបៀបក្នុងការប្រើប្រាស់ verb to be អរគុណបាយបាយជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត